សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំសាជាថ្មីនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយអំពីទូរស័ព្ទមួយទៀតចេញពីក្រុមហ៊ុន OnePlus ដែលហៅថា 1+6 ឬក៏ 1+6 បាទអញ្ចឹងនេះគឺជាទូរស័ព្ទពីក្រុមហ៊ុន OnePlus ហ្នឹងដែលមានឈ្មោះថា 1+5 ឬក៏ 1+5 បាទខ្ញុំបានប្រើប្រាស់វាជាប្រចាំថ្ងៃខ្ញុំពិតជាពេញចិត្តចំពោះការប្រើប្រាស់ទូរស័ព្ទនេះមែនទែនដោយសារវាមានទំហំអេក្រង់ធំដែរ 5.5 អ៊ីនហើយព្យាយាមរក្សារូបរាងតូចបាទអញ្ចឹងខ្ញុំគិតថាទូរស័ព្ទនេះពិតជាល្អមែនទែនចំពោះកម្លាំងម៉ាស៊ីនវាមិនចាញ់ទូរស័ព្ទផ្សេងទេអូខេអញ្ចឹងឥឡូវយើងវិលត្រឡប់ចូលទៅ OnePlus 6យើងវិញបាទ OnePlus 6ឬក៏ 1+6 ហ្នឹងនឹងមានជាផ្លូវការនៅថ្ងៃទី16ខែ5ឆ្នាំ2018យ៉ាងនេះហើយព្រឹត្តិការណ៍បង្ហាញទូរស័ព្ទ OnePlus 6នេះគេនឹងដាក់តាមបង្ហាញនៅប្រទេសអង់គ្លេសណានៅ London បាទអញ្ចឹងយើងឃើញថា OnePlus 6នៅពេលនេះគាត់បានកែរូបរាងគាត់ច្រើនណាពី OnePlus 5ឬក៏ 5T ហ្នឹងបាទជាទូទៅគាត់តែងតែកសាងទូរស័ព្ទគាត់ឡើងជាមួយនឹងសារធាតុគេហៅថាលហធាតុអលុយមីញ៉ូមបូកជាមួយនឹងដែកហើយផ្ទៃខាងមុខវាហ្នឹងគឺគេក្រាលជាមួយនឹង canon grilla 5អញ្ចឹងវាអត់ក្រាលដោយកញ្ចក់ទាំងអស់ទេប៉ុន្តែ OnePlus 6នៅពេលនេះយើងឃើញថារូបរាងទូរស័ព្ទគាត់ជាមួយនឹងការកសាងវាឡើងហ្នឹងបាទវាក្រាលជាមួយកញ្ចក់ទាំងស្រុងតែម្ដងទាំងខាងមុខនិងខាងក្រោយគឺដូចទៅនឹង Samsung Galaxy S9 អញ្ចឹងដែរបាទគឺកញ្ចក់ទាំងខាងមុខកញ្ចក់ទាំងខាងក្រោយហើយកញ្ចក់ហ្នឹងគឺ canon grilla 5ទាំងអស់មានន័យថាកញ្ចក់រឹងមាំដែលអាចធន់ជាមួយនឹងការធ្លាក់អីបានបាទអញ្ចឹងយើងឃើញថាជាការវិវត្តមួយដ៏ខ្លាំងរបស់ OnePlus ដែរបាទអញ្ចឹងចំពោះកម្លាំងម៉ាស៊ីនរបស់វាបាទជាទូទៅ OnePlus 6មិនដែលធ្វើឲ្យអ្នកប្រើប្រាស់ខកចិត្តទេណាដូចទៅនឹងទូរស័ព្ទចាស់ៗរបស់គាត់អញ្ចឹងបាទគាត់ព្យាយាមរក្សាតម្លៃឲ្យបានធូរថ្លៃជាងក្រុមហ៊ុនដទៃដូចជា Samsung ឬក៏ Apple ខ្ញុំមិននិយាយទៅ Samsung ឬក៏ Apple ទេគឺធូរថ្លៃជាងទូរស័ព្ទផ្សេងទៀតណាដូចជា Sony ឬក៏ LG អញ្ចឹងទៅបាទអញ្ចឹង 1+6 នៅពេលនេះហ្នឹងគឺគាត់បានបំពាក់នៅកម្លាំងម៉ាស៊ីនដ៏ខ្លាំងរបស់ Qualcomm ដែលមានឈ្មោះថា Qualcomm Snapdragon 835បាទកម្លាំងម៉ាស៊ីនមួយហ្នឹងនៅឆ្នាំ2018នេះគឺខ្លាំងមែនទែនបាទវា optimize បានល្អជាង Qualcomm Snapdragon 835កាលពីឆ្នាំទៅហើយបូកជាមួយនឹង RAM ចាប់ពី 6GB រហូតដល់ទៅ 8GB ទៅតាម capacity memory របស់វាបាទ memory របស់វាហ្នឹងគឺមានចាប់ពី64រហូតទៅដល់256GB ឯណោះ OnePlus 6នឹងដំណើរការជាមួយនឹងប្រព័ន្ធ Android ចុងក្រោយបងអស់ដែលយើងហៅថា Android Oreo បាទហើយចំនួនវាគឺចំនួន 8.1 បាទវារត់ជាមួយនឹង Custom OS របស់ OnePlus ខ្លួនឯងផ្ទាល់ផងដែរជាមួយនឹងគេហៅថា Oxygen OS គឺចំនួន 5.1 បាទប៉ុន្តែ OS មួយហ្នឹងវាពឹងផ្អែកទៅលើ Android ដែរទេអញ្ចឹងមានន័យថា OnePlus ហ្នឹងប្រើ Custom Skin ដូចគេដែរបាទខ្ញុំមិនស៊ីជម្រៅពី Custom Skin និង Stock Skin ណាខ្ញុំមិនស៊ីជម្រៅជ្រៅពីវាទេខ្ញុំនឹងនិយាយនៅវីដេអូក្រោយបើសិនជាបងប្អូនចង់ចាប់អារម្មណ៍ពីវានៅក្នុងឆ្នាំ2018នេះមិនថាក្រុមហ៊ុនណាទេគេតែងតែអភិវឌ្ឍខ្លាំងទៅលើកាមេរ៉ាហើយនិងការរចនាម៉ូដរបស់ទូរស័ព្ទបាទអញ្ចឹងកាមេរ៉ារបស់ OnePlus 6ឬក៏ 1+6 នៅពេលនេះហ្នឹងក៏មិនធម្មតាដែរគាត់ដាក់20 megapixel បូកជាមួយនឹង16 megapixel ណាទាំងពីរហ្នឹងគឺមានកម្រិត aperture f1.8 ទាំងអស់បាទអញ្ចឹងវាអាចថត 4K បានវាអាចថត slow motion បានវាថតរូបភាពបានច្បាស់ល្អបាទអញ្ចឹងចំពោះកាមេរ៉ាវាវិញគឺវាមិនអន់ទេចំពោះ OnePlus 6នេះដូចទៅនឹង OnePlus 5T កាលពីឆ្នាំទៅយ៉ាងដែរបាទកាមេរ៉ាវាពិតជាល្អមែនទែនកុំថាឡើយ OnePlus 5T ទោះបី OnePlus ខ្ញុំឥឡូវនេះ OnePlus 5T នេះក៏ថតរូបបានល្អដែរបាទខ្ញុំបានធ្វើវីដេអូមួយនិយាយពីកាមេរ៉ានោះអាចឆែកនៅ link ខាងក្រោមបើសិនជាចង់ឃើញខ្ញុំ review ពីកាមេរ៉ារបស់ OnePlus 5នេះបច្ចេកវិទ្យាថ្មីពីរប្រភេទដែលក្រុមហ៊ុន OnePlus ទើបតែនឹងដាក់នៅក្នុងទូរស័ព្ទដៃរបស់ខ្លួននៅក្នុង OnePlus 6នេះគឺមាន IP67 ដែលជាប្រព័ន្ធការពារទឹកនឹងបូកជាមួយនឹងគេហៅថា wireless charge ឬធ្វើការសាកថ្មដោយមិនបាច់ប្រើខ្សែដោយសារតែរូបរាងវាជាកញ្ចក់អញ្ចឹងទៅអាកញ្ចក់ហ្នឹងវាអាចមានលទ្ធភាពឲ្យយើងធ្វើការសាកថ្មដោយមិនបាច់ប្រើខ្សែបានជាចុងក្រោយខ្ញុំឃើញថាទូរស័ព្ទរបស់ OnePlus គឺចាប់អារម្មណ៍មែនទែនបាទគាត់បញ្ចេញទូរស័ព្ទម្ដងមកធ្វើឲ្យគេហៅថា tech YouTuber ណាអ្នកធ្វើបទបង្ហាញក្នុង YouTube ហ្នឹងគាត់តែងតែតន្ទឹងរង់ចាំដើម្បីធ្វើការចាប់កាន់បង្ហាញជូនទៅដល់អ្នកទស្សនាហើយអ្នកទស្សនាហ្នឹងក៏មានមនុស្សភាគច្រើនណាខ្ញុំអត់ដឹងនៅខ្មែរយើងទេប៉ុន្តែនៅលើសកលលោកគេស្គាល់ OnePlus ហ្នឹងខ្លាំងមែនទែនដោយសារទូរស័ព្ទហ្នឹងវាជាទូរស័ព្ទដែលល្អទន្ទឹមគ្នានេះដែរបាទយើងឃើញថាវាមានចំណុចល្អច្រើនមិនមែនមានន័យថាវាអត់មានចំណុចអាក្រក់ទេវាមានចំណុចមិនល្អមួយចំនួនដូចជាអត់ទាន់មាន run out memory card ណាដូចជាអត់ទាន់មាន stereo speaker ហើយនឹងអត់មានគេហៅ 2K display ដែរបាទសម្រាប់អេក្រង់ 6.2 អ៊ីននេះបើយើងដាក់អេក្រង់ full HD plus ហ្នឹងសម្រាប់នោះទូទៅខ្ញុំគិតថាវាអត់ជាបញ្ហាទេតែសម្រាប់
ខ្ញុំវិញខ្ញុំពិតជាចង់ឃើញគេហៅថា Quad HD នៅលើ OnePlus 6 នេះមែនទេអូខេបងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នាចូលចិត្តហើយបើសិនជាចង់តាមដានជាមួយខ្ញុំសូមកុំភ្លេចជួយ Subscribe ឲ្យខ្ញុំមួយផងណា Like បើសិនជាចូលចិត្តហើយ comment ខាងក្រោមបើសិនជាមានសំណួរពាក់ព័ន្ធហើយសម្រាប់បងប្អូនដែលគាត់សុំឲ្យខ្ញុំ review នេះមិនថា review ទេគាត់ថាគាត់សំណពរឲ្យខ្ញុំនិយាយទៅលើ product នេះទូរស័ព្ទនេះទូរស័ព្ទនោះអញ្ចឹងណាអញ្ចឹងខ្ញុំនឹងនិយាយបាទឥឡូវនេះខ្ញុំយឺតបន្តិចណាដោយសារឥឡូវអត់ស្រួលខ្លួនបងប្អូនស្ដាប់បានណាសំឡេងខ្ញុំតាំងចំោះផ្ដាសាយបាទផ្ដាសាយពី3ថ្ងៃហើយមិនពី3ថ្ងៃទេចង់មួយអាទិត្យទេអត់តន់ជាសោះហ្មងបាទអញ្ចឹងអត់ស្រួលខ្លួនសោះណាឈឺក្បាលវាអត់សូវគេហៅថាមានកម្លាំងចិត្តធ្វើសោះដោយសារជំងឺមករាតត្បាតអូខេអ្នកទាំងអស់គ្នាអញ្ចឹងបាយបាយ